ូស្លាប់គឺមិនសារភាពចឹងសារភាពចឹងបន្តិចទៀតគឺយើងនឹងសារភាពពេលដល់បងនៅសល់បញ្ហាចឹងគេរត់ឃើញទេបាទហើយបន្តិចទៀតគឺយើងនិយាយអាកន្លែងនេះដាក់ចុះបញ្ជីបងអូខេអរគុណដែរកូនកាងារបងយើងដដែលទេយ៉ាដាគេធូរបាទហើយនឹងខាងឡំយ៉ងហើយដេវីតផងដែរប្រិមិត្តចុះកុំភ្លេចជួយแชร์ទាំងអស់គ្នាម្នាក់មួយម្នាក់មួយម្នាក់មួយផងណាអរគុណច្រើនតោះឥឡូវយើងសុំអរគុណកាន sponsor របស់យើងគឺខ្ញែកតែឃ្មុំដូដេវីចាដែលមានសារធាតុផ្សំគឺធម្មជាតិហើយមានប្រយោជន៍ជាច្រើនទៅដល់សុខភាពផងដែរចាជាពិសេសហ្នឹងគឺខ្ញែកតែម្ដងចាមានដើរតួនាទីសំខាន់ក្នុងការប្រព័ន្ធការពាររាងកាយសម្រាប់បងប្អូនយើងណាដោយអាកាសធាតុជាក់ចឹងគឺយើងងាយផ្ដាសាយងាយអីណាចឹងបានខ្ញែកទៅវាផ្ដោតកម្ដៅរាងកាយយើងតែម្ដងចាឲ្យជួយសម្រួលសម្រាប់បងប្អូនដែលគាត់មានបញ្ហាដូចជាវិលមុខទល់ខ្យល់ពុលឡានពុលចំណីអីហ្នឹងគឺមានប្រសិទ្ធភាពញាក់សាច់តែម្ដងណាបងប្អូនបើអាចយើងគួរតែទិញទុកសាគូនៅផ្ទះទៅទី1គឺយើងបបាក់ក្នុងការពេលយើងពុលចំណីអាហារចឹងយើងមិនត្រូវការទឹកឃ្មុំត្រូវការអីតែក្នុងខ្ញែកទឹកឃ្មុំដូដេវីហ្នឹងគឺមានឲ្យស្រាប់នៅក្នុងកញ្ចប់តែម្ដងចាឲ្យក្នុងឱកាសឆ្នាំថ្មីខាងមុខនេះគឺខ្ញែកទឹកឃ្មុំដូដេវីមានការផ្តល់ជូនរង្វាន់មានសិទ្ធិដែរជាបកដែលគាត់ទិញចាប់ពី15កែនឹងទទួលបានកាក់មានចំនួន1ជីភ្លាមភ្លាមតែម្ដងចាប៉ុន្តែមានបន្ថែមអាចតាក់ទងទៅលេខទូរស័ព្ទ060 220 226បាទ NCH ហុកដាបាទក្រុមហ៊ុន NCH ហុកដាបានរៀបចំព្រឹត្តិការណ៍ល្អមែននៅទូទាំងប្រទេសកម្ពុជាដែលមានការផ្លាស់ប្ដូរប្រេម៉ាស៊ីនឥតគិតថ្លៃការជិះសាឡុងតជាមួយម៉ូតូដាត្រីង2023រួមជាមួយនឹងមានរង្វាន់ជាច្រើនទៀតនៅក្នុងការលេងល្បែងកំសាន្តសប្បាយនៅថ្ងៃទី30នេះតែម្ដងប្រិមិត្តរបស់យើងណាចាំមានពីទីតាំងទី1នៅខេត្តស្វាយរៀងនៅតារាបាទតចំមន្ទីរពេទ្យបង្អែករមីហែកឃុំកំពង់ត្រាចស្រុករមីហែកទី2នៅបាត់ដំបងនៅខាងភូមិព្រែកកញ្ជ្រែងឃុំព្រែករ៉ិនស្រុកឯកភ្នំខេត្តបាត់ដំបងជាប់នឹងទំនប់ទឹកតាអនតែម្ដងសាលាទឹកតាអនបងប្អូនយើងណានឹងឯងចឹងបងប្អូនយើងគឺអញ្ជើញចូលរួមឲ្យបានច្រើនកកនឹងចូលរួមដោយសេរីណាប្រិមិត្តលេខទូរស័ព្ទរបស់អិនសេកហុងដា010 922 922ចាគាត់ទៅកាន់ទឹកញោសុតណាដល់ផ្ដល់អត្ថប្រយោជន៍ច្រើនយ៉ាងចាជួយដល់អ្នកដែលគាត់មានបញ្ហាចុកពោះចាពេលមករដូវចារមាស់ធ្វាមាសចាមានបញ្ហារលាកមាត់ស្បូនធ្លាក់សជួយដល់អ្នកដែលគាត់ឈឺចុករោយសាឡាក់ចានឹងអ្នកឡើងជាតិរសិតរលាកកាពះពោះវៀនផងដែរនៅមានអត្ថប្រយោជន៍ច្រើនយ៉ាងទៀតណាបងប្អូនចាចាប់ព័ត៌មានបន្ថែមតាក់ទងទៅលេខទូរស័ព្ទ0983 320 420ឬក៏ឆាតចូលទៅកាន់ Facebook Page ABC Care បាទនៅបន្តទៀតគឺកោអគុយប្រែថាឌីប្រិមិត្តវិញ្ញាណគឺជាកោអគុយដែលមានគុណភាពខ្ពស់ប្រិមិត្តជាប់ធំជីបានយូរយូរមកនៅឡំយ៉ងអត់ស្បកអគុយបាទបាទមើលកោអគុយចេះធ្វើមុខដូចឆ្ងល់បាទបាទជាកោអគុយពេញចាំបាយព្រមមកវាឆ្កោចុះវាមានអីចម្លែកមុខទៅដូចដាក់សកោអគុយកោអគុយចៃថានេះវាផ្លាយរុករៀលណាហើយពណ៌គឺ HD គឺស្អាតតែម្ដងប្រិមិត្តរបស់យើងណាចុះបងប្អូនយើងគឺទិញជិះណាបងអូនមែនតើយើងចង់បបុកឲ្យស្រុកខ្មែរយើងមានតែកោអគុយចាដូចពេកណាបាទតែមើលទៅជួនតាមស្រុកពើនេះគឺចង់ប្អោបតាមមីស៊ីលើចុះបាទនេះគេជិះកោអគុយផ្លែតនេះគឺល្អមែនតើប្រិមិត្តសំសំចៃបាទជិះបាទយូគឺជាប់ធន់តែម្ដងចឹងលោកអ្នកអាចរត់ទៅកោអគុយប្រទេសនេះឬក្រុមដពោចៃចៃនេះទៅតាមប្រទេសកម្ពុជាដែលនៅចិត្តផ្ទះលោកអ្នកបំផុតចឹងចាំបានកោអគុយដែលមានគុណភាពខ្ពស់ជាប់ធន់ជិះបាទយូត្រូវតែប្រេនផាឌីបាទនៅមួយទៀតនោះគឺសេសមីនអិចបងប្អូនយើងនៅគឺថាល្អមែនតើប្រិមត្តយើងតោះលោកនេះបានលំយងបាទអូយហើយស្អីចាំខាប់ទៅគេមកអរហើយអូថោថាគេនេះចឹងយើងធ្វើនេះចឹងដល់ឡាចូលស្រែយកអូយអានេះសោះយ៉ាដាមើលអីតែយ៉ាដាមើលបាទយកស្រែមិនចាហើយតែសុំយ៉ាដាមើលមើលយ៉ាដាអូយនេះគឺអាយចាំតែអាយចាំរកអូយបាទអូយខ្ញុំចង់ហើយជានារីខ្មែរថាដូចកបខ្ញុំមកមកគ្នាដឹងអឺគ្នាច្រត់ដែរបាទថ្ងៃជិះកុំភ្លេចសេសវិតអិចប្រិមិត្តបើយើងណាគឺល្អសម្រាប់សុខភាពបងប្អូន
អញ្ចឹងអ្នកគាត់មានបញ្ហាដូចជាពុកឆ្អឹងស្ពតឆ្អឹងកាត់គីមហារីកហើយយើងអ្នកគាត់មានបញ្ហាគេអត់សូវលក់អីនោះបងប្អូនយើងណាអញ្ចឹងគឺអាចញ៉ាំសេសមីន X បានគឺល្អសម្រាប់សុខភាពតាមដងធ្វើការផលិតបងប្អូនយើងគឺប្រកបដោយគេហៅថាស្តង់ដារតែម្ដងណាអញ្ចឹងគឺមួយកំប៉ុង75ដុល្លារលោកអ្នកគាត់ត្រូវការទិញតែនៅភ្នំពេញនៅខេត្តជិះមានសេវាកម្មដូចជញ្ជូនឲ្យប្រិមិត្តរបស់យើងបានឯក្រៃនេះមិនដូចស្ដៀងមីស៊ីលហ្នឹងប្រិមិត្តគាត់ខមមិនគាត់ទេអេស៊ីយកកបស្អីបងគាត់ថាលោកក្របដៃអីមិនលុយយ៉ាងម៉េចបាទកំប៉ុងសេសាមីនអិចតាប្រេងយើងស្អាតណាស់មានបងប្អូនយើងជើងអាចទៅតើបានលេខទូរស័ព្ទ092 650 660ឬក៏លេខពួកយើងទាំងពីរមើលទៅម៉េចអូខេឥឡូវមានអីឆ្លុះមកចូលដល់និយាយទៅអស់3បាយបបថាអូខ្ចោះឲ្យអត់រៀងចូលនិយាយថាដើមក៏យកផាត់មុខលឺបងមកមកយ៉ាពេលគេចាប់ប្រាំងហ៎អូសៀតបងនិយាយថាខ្ចោះហើយថាមើលទៅមែនហើយចោះមកចាយនិយាយថាមិនមែនជើងផាន់ត្រង់ស្រួលចោះមកជាទៀតចូលមកចឹងតែលឹងសៀតបងបងស្គាល់ស្រីចាស់អត់និយាយថាអត់រៀងមកបន្តិចមកគេរៀងសឹងនឹងប៉ុណ្ណឹងរៀងតែអឺអត់បាត់ដឹងណានិយាយទៅទីយីហ្មងនិយាយទៅដឹកហ្មងយើងតែមើលទៅមែនក៏យកទៅងាញ់ចឹងដូចបាក់ដែរស៊ីតមកហ្មងតោះអូខេប្រិមិត្តរបស់យើងចឹងជួយ share ផងតែនៅក្នុងការ like ក្នុង Facebook ឲ្យបងប្អូនអាចចូលមើលនៅក្នុង app បានណាហើយ comment នេះគឺយើងអានទៅអស់បងប្អូនយើងcomment មកគឺគ្រប់ម៉ោងគ្រប់អីហ្នឹងនេះបង comment មកមុនអូក៏ប៉ិតប្រិមិត្តគាត់គ្រប់ត្រើច្រើនណាបងប្អូនយើងណាបាទនៅជំនាន់នេះតែសោះឡាចាំឈ្មោះនេះតែជំនាន់យើងនិយាយកាលពី2017នេះគាត់គ្រប់ត្រើទេចា៎បាទឥឡូវមិនគាត់គ្រប់ត្រើអូក៏ផ្លាស់កំណត់គេមានការផ្លាស់ប្ដូរហើយអូផ្លាស់ប្ដូរចា៎ហ្នឹងហើយអរគុណបាទអូខេនៅថ្ងៃនេះ comment មួយទៀតគាត់ថាគាត់ថាចាបាទណាបារីចាគាត់ថាជាកូនត្រេបស៊ីគ្រប់យ៉ាងយូរតែមិនពេញចិត្តត្រង់ចំណុចចូលចិត្តស្រែកយាយយាយនេះឯងសុំកែប្រែចំណុចនេះកាន់តែប្រសើរអូបងងើយមែនពួកតែយើងកែតាកែតាបានមកផ្លែតហើយមកទីទីចេះមិនថាមិនកែសោះទេបងបើនិយាយថាមិនកែសោះពួកយកទៅទូស្គាល់ទេយើងកែណាណាកែបានមកផ្លែចាចាជាក្រោយមកប្រមាណគាត់កំណត់ហ្នឹងឲ្យស្ងាត់ហ្មងស្ងាត់មិនទុះទៀតចាអាឡៃសុំសង្កេតស្នេហាមកចេះដូចគេប៉ោតែចេះអឺគេកំលូបទៅកូនតែចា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 មកចាទៅបានមកស្បក់ទៀតបាទនេះបាទអូសុំខាងតែតន់សិនចាអូខេអាឡូជំរាបសួរបាទចាំមកខាងតែបន្តណាចំណុចណាដែរបងអូខេខាងនៅចាក់ FLK នៅស្ពានអាចកាដងសុំបានទឹកមើលតិចអឺខាងនេះគីផៃមកណានេះគីផៃចានៅខាងស្ពានអាចកាដងឆៃនឹងឆៃគេដែរបងអូចាអូខេបាទចាថាឥឡូវហ្នឹងមកចាំមកមានដាត់ភ្លឺឬក៏គ្រាន់តែជីបផ្សែងតែបងចាចាអូអូចាហើយឥឡូវហ្នឹងមានសមត្ថកិច្ចមានអីណាបងអូអូចាខ្លាំងនេះអូចានិយាយបងថាចាតតងទៅបងបន្ថែមមកសុំបន្ថែមអ្នកស្រាប់នៅខាងស្ពីតដៃចការដងចាំមានថាឡើយនឹងទីប្រជុំជនទីប្រជុំជនក្នុងរោងចក្រមករោងចក្រឈ្មោះរោងចក្រ SLJ SLJ មើលម្ដងទៀតមើលលឿនតែឥឡូវជិះសួរបងអាឡូបងអូនទេបងបាទតាំងនិយាយចេះបងឆែកនេះឆែកនៅក្នុងរោងចក្រដែលធ្វើការដល់មកឬក៏កន្លែងឃ្លាំងដែលគេស្តុកទុកអីគេបងអាឡូបងនេះអត់ស្អាតមានសេវាតតែចាំតើតើគាត់ម្ដងទៀតចែនឹងគាត់ប្រាប់ថាគាត់មានតាមណាបាទបាទលេខទីផៃឆាប់ឆេះនៅក្នុងនឹងរោងចក្រ SLJ នៅចំណុចយើងស្ពានដាច់ចការដងយើងនេះទេយើងកំពុងតាក់ទងទៅខាងលពូសមន្តកិច្ចនិងខាងលពូអគីសុង5ជួយតាក់ទងមកបឋមភូមិរបស់ការវិទ្យុយើងមកឲ្យយើងកំពុងតាក់ទងព្រមិតឲ្យស្ទះចរាចរណ៍អត់ទេព្រោះនៅម្ដងខាងផ្លូវចការដងស្ពានដែរនឹងអាចបលឹមឡើងជួយរីចង្អៀតចរាចរណ៍អីចឹងណាចុះបើសិនជាពលយើងដែលកំពុងតែធ្វើដំណើរឃើញឡានទឹកទៅសូមជួយបើកផ្លូវផងឥឡូវនេះមិនអត់បានបញ្ជាក់សួរគាត់ច្បាស់ហើយចង់ដឹងថាតើឆេះនឹងឆេះនៅក្នុងកន្លែងដែរបងបងកម្មកកម្មការនេះធ្វើការឬក៏កន្លែងឃ្លាំងស្តុកអីវ៉ាន់ចា៎ព្រមិតទទួលបានការបឋមតែមានការឧបត្ថម្ភចា
ពីខាងខ្ញែកទឹកឃុំឌូឌូវីចា៎បាទខ្ញែកទឹកឃុំឌូឌូវីប្រិមិត្តនឹងឯងចឹងឥឡូវនេះ ABC ទទួលបានពាក់ព័ន្ធជាមួយនឹងកណៈអគីភ័យបាទឃើញរងចាក់នៅខាងស្ពានដៃចកាដងបាទប្រិមិត្តវិញនោះតែបន្តមិញមិញបឋមមិញមិញហ្នឹងទេចឹងសូមឲ្យប្រិមិត្តដែលគាត់ធ្វើដំណើរតាមហ្នឹងឬក៏អ្នកដែលគាត់នៅចិត្តហ្នឹងឯងគឺជួយផ្ដល់ពីបន្ថែមមកខាងវិទ្យុ ABC ផងណាបងប្អូនបាទដឹងឲ្យអូយសំស្ងួតរៀងខ្សោយរៀងអីទេដល់កាលតែឆាប់ឆេះខ្លាំងហ្មងចា៎កាលតែឆេះកន្លែងឃ្លាំងនេះដែលកំពុងតែចង់ដឹងនេះឲ្យជាប់ផ្ទះជាប់អីដែលអត់ប្រិមិត្តរបស់យើងមកជួយផ្ដល់បន្ថែមមកខាងវិទ្យុ ABC ផងឬក៏ប្រិមិត្តបានឃើញជ្រូកភាពឃើញអីដែលអាចថតបាននោះក៏ជួយផ្សាយតាម Telegram ABC ណាបាទចូលលេខតែ3ខ្សែរបស់យើងគឺ010 02 060 23 10 10ឬក៏ផ្សាយតាម Page របស់យើងក៏បានដូចគ្នាដែរប្រិមិត្តរបស់យើងចា៎បាទអូខេអរគុណច្រើនដឹងហើយចាំមើលឥឡូវនេះព្រោះយើងតែកទៅតាមពេទ្យឥឡូវគេទូឡានតាក់សុំទៅបានតែកទៅទៅខាងឡានតាក់ទេបងប្អូនតែយើងអត់ទាន់បានដឹងបន្ថែមពាក់ព័ន្ធជាមួយនឹងករណីហ្នឹងទេណាបាទចា៎អរគុណណាប្រិមិត្តស្ដាប់អីខ្ញុំចាំតែផ្លូវហ្នឹងចង់និយាយថាចា៎បងប្អូនយើងចរាចរច្រើនណាស់តែមិនដឹងប្រិមិត្តយើងរៀបការតែម្នាក់ចា៎តែបងប្អូនថាមានចង់ដឹងថាវាមាននៅចិត្តក្រាសាំងមាននៅអីអត់ព្រោះកន្លែងហ្នឹងទីតំបន់គេប្រជុំជនមានឯកដៃប្រជុំជនមកតាក់ទៅខាងទីហូខ្ញុំខលទៅគាត់មិញហ្នឹងគាត់បានបញ្ជាក់ថាចេះឆេះហ្នឹងគឺឆេះរងចាក់មកប៉ុន្តែឥឡូវគេមានអាបំពង់បាញ់អគីភ័យអូបំពង់អគីភ័យស្ថានភាពនឹងបានអូអូតិចពេកគេមិនអត់ទៅលើទៅឆេះរងចាក់ហ្នឹងគឺថាអត់ទៅខ្លួនផងតែជាពិសេសដែលបារម្ភមិញអ្នកស្លាប់បញ្ជាក់ហ្នឹងខ្លាចអាឆេះអាកន្លែងឃ្លាំងអាកន្លែងស្ទុកកណាត់ទុកអីយោអូកាឆេះហ្នឹងគាត់ទៅមានដល់ឡាំយ៉ងចាំបានក្នុង2014ពេលនឹងសាលាចាំព័ត៌មានច្បាស់មែនតើណាពេលឆេះម្ដងទៀតទៅធ្វើព័ត៌មានម្ដងទៀតមួយសិនួនណោះពេលនឹងរោងចក្រនឹងខាតរាប់ម៉ឺនដុល្លារអាកន្លែងស្តុកទុកកណាត់នឹងបងយើងថាមែនតើឲ្យបាញ់ហើយសាប់មកទឹកទៅឆេះវិញវាឆេះវិញវាងងឹតលើម៉ាក់ភ្លើងនៅក្នុងកណាត់នឹងណានឹងឲ្យចឹងបានបារម្ភមិញព្រមិតចឹងគឺអន្តរកម្មបានណាបងយើងណារៀងធូរទ្រូងមកបន្តិចបងប្អូនយើងបាទចឹងមានអីក៏ជួយតទៅមកខាងស្ថានទូត ABC របស់យើងបន្ថែមទៀតផងណាអូខេអរគុណក៏មិននៅក្នុង Facebook សឹងគឺថាម៉ែសាលាថាក្រុមក្រុមចុកបងដេវីតខ្ញុំកំឡោះអត់ពីខ្ញុំ Steven អូមាន Steven ស្រឡាញ់ David ណាចាគាត់ថាបងអូនទុកខាងឯងដែរទុកខាងខាងតែបងអូនលោតាំងតោះទៅណាអូខេតោះមកឡើយសុំសម្មូស្នេហាបងណាបាទតោះមកពីខាងយ៉ាដាចា ABC កម្ពុជា 175.5 FM ចាប់សាប់លោកពូបន្ថែមផងបងអ៊ីនធឺណិតដែរចាហ្នឹងហើយយើងសុំសម្មូពីខាងបងស្រីដែលគាត់តាក់ទងមកហ្នឹងគឺគាត់មានបញ្ហាក្នុងគ្រួសារមកគាត់តិចបងសាលាគាត់ថាអញ្ចឹងគាត់ការមួយប្តីរបស់គាត់ហ្នឹងអឺវាចូលពី1ឆ្នាំដែរហើយគេការហ្នឹងមកគ្នាដបងដបងអត់ធម្មតាយើងគេនៅលក្ខណៈប្តីប្រពន្ធនេះអញ្ចឹងតែវាធម្មតាទេអីក៏លឺលោះដែរនៅអីដែលគាត់និយាយគាត់ថាគាត់ក៏ធ្លាប់គេមួយប្តីដែរអញ្ចឹងណាចាតែប្តីកាគេជំនួសហ្នឹងតែមួយគ្នាធម្មជាតិរបស់មនុស្សហ្នឹងអឺបើស្រីហ្នឹងអឺដូចអានោះដូចលះដូចនេះហ្មងដូចខ្វាកហ្មងម៉ាក់រឿងអញ្ចឹងខ្វាកតែអូខេតាមណាគាត់ថាអឺគាត់មានកម្រងថានឹងយកកូនណែប៉ុន្តែដែលថាតែប្តីរបស់គាត់ហ្នឹងជាតែមានស្រីបានគាត់ថាកម្មវិធីនេះ3ឆ្នាំហ្នឹងក្នុងចន្លោះ2ឆ្នាំចុងក្រោយនេះគាត់មានកម្រងថាថាចង់យកកូនប៉ុន្តែប្រិយរបស់គាត់ហ្នឹងចេះតែមានស្រីចឹងទៅគាត់ចាប់បានចាប់បានគាត់ក៏លះថា1 2 3ទៅគាត់លើកលែង1 2 3លើកលែងលើកលែងមករហូតចាចឹងប៉ុន្តែគាត់ក៏អត់គាត់អត់តបដៅខ្លួនឯងមានកូនទេណាបន្តមកហ្នឹងរយៈក្រោយក្រោយនេះវាលះណាចាប់បានប្តីចាប់បានប្តីលក្ខណៈហូបថតដេកនឹងមួយគ្នាអីអញ្ចឹងអីណាហើយពេលខ្លះទៅណាអត់ដេកគាត់ថតតែមួយវីដេអូសកម្មភាពគេទៅចិត្តថតហ្នឹងឯងលះសតែមិនមួយគាត់ទេទៅមួយអ្នកគាត់អូហើយអាបាត់ឃើញចឹងឈឺចាប់ហ្នឹងណាគាត់ថាចេះអាចឈឺចាប់នោះវាលឺបញ្ញាចាប់ទៅមកធ្លាប់ទៅគាត់ហូតណាប៉ុន្តែគាត់ថាគាត់ខ្ពើមប្តីគាត់អឺបើចឹងគាត់ថាគាត់លែងអើគាត់លែងថាគាត់លែងឲ្យប្តីគាត់ហ្នឹងមកគេមួយគាត់អីចា៎បានគាត់ថាគាត់នៅស្រឡាញ់ប្តីគាត់ថាគាត់នៅស្រឡាញ់ប្តីអញ្ចឹងគាត់ព្រមលែងឯងប៉ុន្តែបើតែឥឡូវបងសុំកាត់ទុកប្តីហ្នឹងគឺមានដំណងឲ្យប្រពន្ធដឹងហ្មងមិនលះអីត្រូវគេអត់ទេគាត់លះប៉ុន្តែ
គាត់ចេះឆៃគេលក្ខណៈហូបគាត់ឆៃលុបអីអញ្ចឹងឬក៏លាក់ទុកនៅកន្លែងនៅក្នុងធម្មតាលុបហើយវាមានកម្មវិធីវាមានអីដែរអញ្ចឹងណាគាត់ឆៃមើលអាបេតិកនេះកន្លែងទី2ហ្នឹងណាប្រហែលគាត់ comment ប្រាប់ទៅថាបងបានឆៃគាត់ថាឡានទឹកមកដល់ហើយហើយបងសុកណែធីមសុកណែគាត់ថាឡានទឹកចេញទៅពីខាងខណ្ឌដង្កោនោះគឺចំនួន3គ្រឿងហើយបងអូយអរគុណច្រើនប្រិមិត្ត MC លឿនៗមែនតើណាអរគុណទាំងការ comment នៅក្នុង page អាចារ្យ A ក៏ដូចជា app អាចារ្យ A តោះមកបន្តទៀតចុងគាត់ថាគាត់លួចមើលនោះប្តីគាត់ចូលចិត្តដេកជាមួយស្រីថតវីដេអូទៅទៀតខ្វើមប្តីគាត់ខ្វើមប្តីគាត់គាត់លេងអាប្តីហ្នឹងគឺគេនៅមួយគាត់ហើយប៉ុន្តែអាចនៅមួយគាត់លក្ខណៈថាគេខែមួយគាត់បានតែដល់តាខ្លួននេះគាត់បានតែអាចធ្វើអីលើសពីអ្នកហាននេះព្រោះលក្ខណៈថាគាត់ខ្វើមប្តីអូចាំតែមកចិត្តចិត្តនៅតែស្រឡាញ់ហើយជាមួយគាត់ហើយថតវីដេអូទៅគាត់អត់ទេអត់ទេបាទចាហើយដល់ពេលអញ្ចឹងទៅឥឡូវហ្នឹងអលក្ខណៈថាប្តីរបស់គាត់អាពេលដែលគាត់លេងឲ្យលេងឲ្យគេហ្នឹងគឺតែដល់ហើយរៀងកាយខ្លួនណាតែមករយៈក្រោយមកទៅទៀតទៅដែរពេលហូបទៀតបាទភ្លេចភ្លេចជាតិមកទៀតចាដល់ពេលភ្លេចភ្លេចខ្លួនមានទៀតដល់ពេលចង់ទៅគាត់និយាយមកប្តីថាឥឡូវហ្នឹងបាយខ្ញុំធ្វើមិនឲ្យប្តីហ្នឹងបើទោះគាត់វិញថាហ្នឹងមកពីអណៃប្រហមឲ្យបងគេមួយអណៃតាអេលែងទៅហើយជួយមានកូននៅអត់មាននេះអូយស្មាតតោះយើងចង់និយាយជាក់មែនណាមនុស្សប្រុសមួយចំនួននោះគឺគាត់បានគិតអំពីទឹកចិត្តប្រពន្ធអំពីក្តីស្រឡាញ់ប្រិមិត្តរបស់យើងមែនណាឥឡូវបើយើងនិយាយពីអារម្មណ៍ឈឺចាប់បងប្អូនយើងអារម្មណ៍ពេលនិយាយស្រឡាញ់មនុស្សណាម្នាក់គាត់តែឃើញគេប្រើខ្សែភ្នែកមើលអ្នកផ្សេងនោះក៏ពេលនោះខកខ្លួនយកចាំងប្រច័ណ្ឌនឹងចង់ថាបើមានដបទៅចោលស្ទូទៅដាក់បែកកាមកដបនោះមកអឺតែយើងមិនដាក់គេដាក់ទៅយើងថាវាខកវាកញ្ជ្រោលទៅត្រូវតែមើលតែយើងម្នាក់គាត់អារម្មណ៍ដែលស្រឡាញ់ហើយចុះស្មាតតោះតម្រាំតែបើកទៅឃើញអាវាតូនភ្លុបភ្លែកមួយស្អីផ្សេងហ្នឹងហើយចង់ដឹងថាមានពាក់ស្រោមកាពីអត់សូមអត់ទៀតបើអត់ទៀតយើងមិនខ្ញុំយល់ពីអារម្មណ៍បងស្រីគឺខ្ពើមែនតើហើយមែនណាមនុស្សនេះក៏ប៉ុន្តែបងប្រុសគឺគាត់នៅសំណាងអានេះគឺឲ្យថាអំណាចនេះក្តីស្រឡាញ់របស់ប្រពន្ធដែលគាត់នៅមានមនោចេតនាជ្រឿជ្រះជាមួយប្តីប៉ុន្តែគុំធ្វើឲ្យគេឆ្អែតចិត្តបានតិចទៀតប្រយ័ត្នងាប់ដូចខ្មោចឆ្កែរួយមើលមុខហ្នឹងចាជ្រុលហួសហេតុពេកប្រយ័ត្នស្មាតោះប្រយ័ត្នងាប់ដូចខ្មោចឆ្កែគេមើលមុខមនុស្សស្រីចិត្តដាច់ចិត្តអាក្រក់ណាចាតែតែគេចិត្តដាច់តែគេឆ្អែតហើយប្រយ័ត្នប្របាក់បានដឹងថាម្នាក់នឹងស្ដាយក្រោយមែនណាបងយើងគឺកម្មពៀវរៀមានពិតពេលដែលយើងជួបមនុស្សល្អល្អក៏ប៉ុន្តែស្នេហាវាដើរតួនាទីសំខាន់នៅក្នុងជីវិតណាមនុស្សជោគជ័យគឺដោយសារស្នេហាច្រើនតែប្រមិត្តពួកគេហៅថាពេលដែលយើងមានដៃគូម្នាក់ដែលល្អឡើងយងដូចមនុស្សម្នាក់ដែលនៅពីក្រោយយើងដែលនៅចិត្តយើងហើយជំរុញយើងឲ្យយើងដើរទៅផ្លូវជោគជ័យគេហៅថាពេលដែលយើងមានស្នេហាដែលល្អម្នាក់ហ្នឹងមិនត្រឹមដើរតួនាទីជាសង្សារយើងទេជាមិត្តភក្តិជាបងជាប្អូនជាម៉ែបាទជាដៃគូរួមភេទធ្វើវិញចឹងទាំងអស់ដែលយើងល្អហើយមែនណាធ្លាប់សាលាធ្លាប់ស្គាល់បងម្នាក់ឥឡូវខ្ញុំឧទាហរណ៍មកបន្តិចប្តីនេះទៀតអាចចឹងបងហ្នឹងក៏គាត់នៅមានសង្សារស្រីហ្នឹងគាត់ប្រកែចាហើយគាត់ធ្វើឲ្យជោគជ័យមែនតើហើយល្បីទៀតហើយរកលុយបានប៉ុន្តែមនុស្សគេហៅថាមនុស្សប្រុសឬក៏ម្នាក់ខ្លះមួយចំនួនណាពេលមានលុយទៅភ្លេចខ្លួនមែនភ្លេចមនុស្សស្រីដែលកំសត់កម្រដឹងប៉ុន្តែខ្លួនឯងមានមោទនភាពដែលគិតថាក៏ប៉ុន្តែពេលដែលបានជោគជ័យហ្នឹងក៏ដោយសារម្នាក់ស្រីហ្នឹងអ្នកលើកទីដែរចាអញ្ចឹងមនុស្សយើងបងប្អូនណាទោះបីជាស្លាញ់មិនក្តោយតែអាការមិនសមដែលបងយើងធ្វើឲ្យគេដំបៅចិត្តម្ដងតិចគេឆ្អែតចិត្តម្នាក់ស្រីហ្នឹងគេយីទៅឯងហ្នឹងឯងទៅឯងហើយខណៈពេលដែលចាញ់ហើយម្នាក់ប្រុសហ្នឹងបរាជ័យគ្រប់ហ្មងហើយបរាជ័យគ្រប់យ៉ាងហើយមនុស្សស្រីហ្នឹងស្មាតោះឃើញបរាជ័យជាងហើយសួរថាមានអារម្មណ៍អាណិតឬក៏ចង់វិញស្មាតោះគេធ្វើគេឆ្អែតអីចាំតែគេអត់ចាញ់ហ៎មកតែពីក៏ចត់គូគេខ្ពើមហើយម្នាក់ប្រុសហ្នឹងមែនរើមនុស្សស្រីផ្សេងទៀតដូចម្នាក់ហ្នឹងណាលែងបានហ្មងចាលែងបានហ្មងរើមិនក៏រើមិនបានដូចម្នាក់ហ្នឹងដែរហើយតែគេអត់ចិត្តមិនចង់និយាយថាមែនមនុស្សខ្លះគឺចូលអញ្ចឹងបានតែគេស្រឡាញ់បានគេលើកលែងចង់និយាយថាបកកើតអាកំហុសឬក៏ធ្វើឲ្យគេចេះចាប់នឹងម្ដងហើយម្ដងទៀតអញ្ចឹងរឿងហ្នឹងដូចបងស្រីសាលាជឿថាបន្តិចទៀតតែពេលគាត់ឆ្អែតចិត្តមែនតើព្រោះលើស្មាតទៅគាត់ចាប់បានខ្ពើមប្តីហ្នឹងមែនតើអានេះវាចូលដំណាក់កាលមួយក៏ប៉ុតប្តីហ្នឹងក៏ប៉ុតអត់នៅអត់ភ័យទៀតអូសំខាន់គឺគាត់អត់ឲ្យតម្លៃនេះប្រពន្ធនេះចាប់ដើមចូលការអស់ចិត្តនឹងចូល 70% ណាចាមានន័យថាខ្ពើមលែងឲ្យប៉ះលែងឲ្យប៉ះហើយដល់ឡាបន្តិចទៀតប៉ាត់ត្មងប៉ាត់ត្មងអញ្ចឹងអានេះបងប្រុសហ្នឹងបើសិនជាបានលឺ
ចាំនិយាយថាតែខ្លួននេះហើយទៅនេះប្រពន្ធគឺនៅសល់ចិត្ត 30% ពេលដែលបងត្រូវយកបន្ទុកវិញដើម្បីប្រពន្ធគាត់អាចបំភ្លេចបានតែបើនៅតែបន្តចឹងទៀតទេនិយាយទៅមិនបាច់យើងប្រាប់បងស្រីថាលែងទេឡាប់យ៉ងគាត់លែងអីគាត់លែងអញពូចិត្តគាត់ចាប់ដើមលៀបពូដឹងថាគាត់ថាគាត់ខ្ពើមប្តីគាត់ឫស្មាតុំដឹងពីអាគាត់ឃើញវីដេអូនឹងហើយគាត់មិនដឹងស្មាតែមិនក៏ប្តីគាត់មិនថ្នាក់ដឹងចាំមិនណាឡាប់យ៉ងអូខ្ញុំពូមែនខ្ញុំមិនជិះបងស្រីតែគាត់ថាស្ដាប់គេមកខ្ញុំស្ដាប់មនុស្សពីច្រើនគឺតែងតែចង់និយាយថាអត់ផ្ដោតតម្លៃដល់ខ្លួនឯងចឹងបងប្អូនយើងចង់និយាយចេះមនុស្សយើងអានេះយើងមិនដឹងថាអីទាំងឡាំយ៉ងឬក៏សាឡាក៏ដោយពីយើងមានស្នេហ៍យើងចូលចិត្តលើកតម្កើងដៃគូខ្លះគេចេះចេះយើងផ្ដោតតម្លៃឲ្យដៃគូយើងតែដល់តែស្មាតទៅដល់យើងបើកទៅឃើញអារឿងស្មោកគ្រោករបស់ដៃគូយើងចឹងក៏ក្រិចខ្ពើមែនតើចាខ្ពើមកយុទ្ធសាបងស្រីគាត់ឃើញច្រើនដងតែម្ដងខ្ញុំទូយត់បានបានអញ្ចឹងបងគួរតែព្យាយាមបងអាចនិយាយជាមួយប្តីបងម្ដងទៀតនិយាយដោយបែបលក្ខណៈថាយើងនិយាយដោយនិយាយបែបមនុស្សស្រីដែលមានចេះដឹងមិនមែនចាស់ជាប្រចាំតែស្លាជាថាបងស្រីគឺនិយាយបែបផលអញ្ចឹងនិយាយប្រាប់ថាដោយសារតែមនុស្សចេតនាប្រៀបពន្ធរឿងកូនឬអីដែលខ្ញុំផ្ដល់ឱកាសឲ្យបងប៉ុន្តែបងត្រូវចាំថាការផ្ដល់ឱកាសរបស់អូនគឺមានដែនកំណត់បងដឹងហើយថាលើចិត្តរបស់អូនគឺចាប់ផ្ដើមខ្ពើមបងនឹងបងដឹងហើយថាចិត្តអូនចាប់ផ្ដើមនេះជាមួយបងមិនបានទៀតអីអញ្ចឹងបើនៅតែបន្តអញ្ចឹងទៀតអ្នកថាអូនចាប់ដាច់ចាហើយខ្ញុំជឿថាមែនគាត់ស្អប់ខ្លាំងហើយបងប្រុសអ្នកដឹងខ្លួនទៀតដល់ថាគេលើឲ្យប៉ះហើយអត់ថាគេលើឲ្យប៉ះខ្លួនគេគេខ្ពើមណាចាខ្ពើមមែនតើបងប្អូនដឹងទៅប្រឡាក់ប្រឡូកជាមួយអាណាណីខ្លះអូហើយចាំបាច់ថតទុកទៀតអត់ទេចាំមិនថាប្តីនឹងក៏មានបញ្ហារបៀបថាដូចផ្លុកចិត្តណាក៏ក្រឹបខ្ញុំពិបាករស់នៅជាមួយនឹងប្តីដែលមានបញ្ហារົບចិត្តទោះគាត់មិនរົບចិត្តមួយយើងថ្ងៃមួយថ្ងៃក្រោយចៃដន្យអីយើងអីចឹងលួចបកកាមេរ៉ាយើងពងដីមួយគ្នាអីចឹងទៅហើយអារម្មណ៍នឹងក្តៅហ่าយើងបានមើលអាកាមេរ៉ាវីដេអូគាត់ធ្វើសកម្មភាពមួយស្រីផ្សេងហ៎ហើយពេលមកដូចជាមួយយើងក្តៅមែនតើអូយស្មើបងស្មើអូយមែនតើសើចិត្តបងស្រីខ្លាសុំតើសើមែនតែនបងបងឯងយើងច្បាស់លាស់ជាមួយគ្នាម្ដងហ៎បងហើយបើសិនជាទ្រាំបានទេបងឯងគិតថាម្នាក់ប្រុសនឹងមិនអាចកែចរិតកែអីបានទេក៏សាឡាគ្រប់ត្រូវបងធ្វើជាស្រីរបស់ស្រីយកទៅតែសើសើយើងជាស្រីទៅតែសើអូចាឡងអូខេឥឡូវយើងចាប់ប៉ុណ្ណឹងណាមកឥឡូវយើងចូលដល់សំណួរបន្តទៀតពីខាងខេធូចាសុំពីខាងប្រិមិត្តគាត់បានផ្ញើរូបមកដាត់មើលឡានទឹកទៅដល់រូងចាក់ហ្នឹងបាទបាទបាទតែឥឡូវសុំបន្តិចសិនប្រិមិត្តរបស់យើងបងយើងនៅក្នុងតែវិលខ្ញាល់ទៅបងយើង1 2 3អូយអូយធ្វើឲ្យរូបមកប្រិមិត្តមកឥឡូវមកឲ្យប្រិមិត្តរបស់យើងអូយណានំមកនំមកសិតតែម៉ូតូនោះចាអូហើយសិតអូទីប្រជុំជូនហ្មងណាអូនេះឲ្យផ្សែងចេញមកប្រិមិត្តរបស់យើងណានឹងឲ្យពេលនេះដល់បងកម្មកកម្មការនេះចេញមកដែរណាអរគុណបងបាទតាអូខេអរគុណច្រើនឥឡូវយើងសុំលះជាងគេទៀតអឹមខ្លាចង់បាក់អត់ទេសុំសំណួរមួយសិនព្រោះដោយសារតាបងស្រីហ្នឹងយកមិញគាត់វយតាម Telegram ហើយឡាំយ៉ងបានឆ្លើយឆ្លងមួយគាត់ឲ្យដឹងរឿងរបស់គាត់ចឹងណាសលែងរបៀបថាចេះក៏ពាក់ព័ន្ធនឹងការញ៉ាំថ្នាំ72ម៉ោងដោយសារតាគាត់ហ្នឹងរៀបការហើយរៀបការហើយហ្នឹងចង់និយាយថាគាត់ទៅហានីមូនហ្នឹងគឺកាត់ពីអ្នកថាប្តីរបស់គាត់ហ្នឹងគឺសម្រុកយកកូនណាសាឡាហ្នឹងឯងអញ្ចឹងខ្ទង់ខែ11ហ្នឹងគឺគាត់សម្រុកយកកូនសម្រុកយកកូនខែ11ហ្នឹងសម្រុកមកចាអូខ្ញុំមិនដឹងបើគាត់ប្រាប់ថាចែគាត់សម្រុកយកកូនឲ្យសម្រុកអីយើងធម្មតាតែអាហ្នឹងតែយើងខំពេកអត់វិញឯងអត់ទេគាត់ចង់បានកូនហើយអញ្ចឹងទៅគាត់ក៏អត់មានបានការពីធម្មតាយើងបាក់ចង់បានកូនយើងមិនត្រូវនៅមួយគ្នាណាមិនបានកូនទេអត់តែបន្តមកខែ12ចូលដល់ខែ12ហ្នឹងគាត់មើលប្តីរបស់គាត់ហ្នឹងគឺមានការតោះតែងពាក្យសម្ដីគ្នាចង់ទៅគាត់ក៏លែងចង់មានកូនវិញហើយពេលដែលគាត់រស់នៅមួយគ្នាហ្នឹងគឺបងស្រីគាត់បានលេបថ្នាំ72ម៉ោងហាសាលេបអត់លេបតែលេបបានម្ដងទេមានអាថ្នាំហើយមានថ្នាំសល់ទៀតខ្ញុំមិនដឹងទេណាខ្ញុំសួរគាត់ថាចេះចោះបងឯងប្រើថ្នាំ72ម៉ោងនោះបងប្រើរាល់ថ្ងៃដូចថ្នាំអូខេឬថ្នាំពាជ្ញកំដៅមែនតែចាំបានកូនតែពុតអត់ចង់ No ការដល់គាត់ការឲ្យភ្លាមគាត់ទៅហានីមូនហ្នឹងគឺគាត់ពីរនាក់ហ្នឹងយកប្រុសគ្នាថានឹងប្រុសព្រៀងមានកូនអូខេតែមកដល់ខែ12នេះ
គឺគាត់មានចំនួនជាមួយគ្នាហើយគាត់ស្អីថាគាត់អត់ទាន់យកគោទេព្រោះដោយសារឆ្លោះគ្នាតែតែងគ្នាធម្មតាការរស់នៅមួយគ្នាវាមើលទៅម្នាក់ប្រុសហ្នឹងធម្មតាដំបងវាអត់ទាន់ចិញ្ចឹមចរិតប៉ិតតែបន្ទាប់មកក៏វាអាចនឹងចិញ្ចឹមចរិតប៉ិតហើយបងគាត់ទៅយកអត់បានក៏គាត់មិនទាន់ចង់មានកូនមួយគ្នាអញ្ចឹងណាសោះឡេតែដល់ពេលខែ12ហ្នឹងទៅគាត់បានរស់នៅមួយគ្នាហើយគឺបងស្រីក៏លេបឆ្នាំ72ម៉ោងហ្នឹងមកលេបឆ្នាំ72ម៉ោងហ្នឹងហើយគាត់ថាមានអាឆ្នាំប្រភេទសល់អីមួយទៀតនោះខ្ញុំអត់ស្គាល់ហ្នឹងហើយសល់ដែរហ្នឹងក៏ការពារមិនឲ្យមានកូនអីចឹងណាហើយឡើងតែចាស់បងម៉ាយលេបឆ្នាំហ្នឹងលក្ខណៈដូចឆ្នាំពាជាកំណត់ដូចដតៃហ្មងឬក៏មិនដូចក៏តាមតែលេបលើកទី1ទេហើយថាលេបតែលើកទី1ទេព្រោះឆ្នាំ72ម៉ោងហ្នឹងគេមិនចិត្តតែឲ្យញ៉ាំបងអត់ដល់លេបទៅខុសសុខភាពហ្នឹងណាសុខភាពពាជាភាពឲ្យយើងចាស់ជាងវ័យទៀតហ៎ហើយក៏ប្រែថាគាត់លេបតទៅពេលឥឡូវនេះគាត់បាត់រដូវបាត់ហើយខែ11ហ្នឹងគាត់មានរដូវតែខែ12ហ្នឹងគាត់បាត់បាត់ហើយបាត់ហ្នឹងវាស្រាប់ពេលដែលគាត់ញ៉ាំអាឆ្នាំ72ម៉ោងហ្នឹងចា៎ហើយគាត់អាយុ35ណាបងស្រីបងស្រីហ្នឹងអាយុ35ហើយតែវ័យប៉ុណ្ណឹងហីសំតាគាត់នេះគាត់អត់ចង់តមានកូនទៀតណាដោយសារធម្មតាមនុស្សយើងរើសដែរបាទមានកូនមួយមនុស្សដែរចង់ក្រោយយើងបែកគ្នាហ្នឹងមានកូនមិនសល់ទុកនៅវេទនាហ្នឹងគាត់ចិត្តប្តីហ្នឹងហើយតែមកគាត់ប្រាប់ថាគាត់លេបឆ្នាំ72ហ្នឹងមក72ម៉ោងហ្នឹងតែម្ដងហ្នឹងទេហើយតែមកឥឡូវហ្នឹងបាត់រដូវផលិតមើលទៅទៅញុំ2ខែទៅមុន2ខែហើយគាត់ចង់ដឹងថាតើឆ្នាំ72ម៉ោងវាប៉ះពាល់ដល់កូនរបស់គាត់អត់ហើយម្យ៉ាងគាត់អាយុ35ណា35ចាហើយពេលដែលគាត់ទៅសួរវិជ្ជបញ្ជាសួរពេទ្យសួរអីចឹងទៅពេទ្យថាចាគាត់ញ៉ាំថ្នាំបំពន់សុខភាពសិនបាទបំពន់សុខភាពសិនដើម្បីគេត្រួតពិនិត្យមើលអាចង្វាក់បេះដូងរបស់កូនរបស់គាត់ហ្នឹងហើយពួកពេទ្យគាត់លើបាក់72ម៉ោងពោះថ្នាំនឹងខ្លាំងណាប្រិមិត្តហ្នឹងហើយថាយ៉ាងពេលលើថ្នាំ72ម៉ោងទៅថាចឹងនិយាយថាច្វាក់បេះដូងរបស់គាត់កូនរបស់គាត់ពេលញ៉ាំថ្នាំបំពន់ហើយតើវាអូខេអត់បាក់អូខេគេនឹងអាចអត់ទុកគេព្រោះដោយសារអីទីមួយគឺគាត់អាយុ35ឆ្នាំហើយហើយតែមើលខែប៉ះប៉ាត់ដល់កូនមែនណាដូចគេនិយាយថាពេលកំឡុងដែលយើងការពៀនហ្នឹងពេលយើងថ្នាំលើកថ្នាំលេបថ្នាំអូខេនឹងក្រោយបើថាតើប្រសិនមានកូនអាចកូនមានបញ្ហាទៅបាក់មកប្រិមិត្តរបស់យើងឥឡូវគឺគាត់ចង់សួរថាគាត់អាចមានបញ្ហាអត់ចាតែប៉ែតប៉ែតថាអីមែនប៉ែតគេប្រាប់ថាឲ្យគាត់ញ៉ាំប្រភេទអាហារបំពន់ថ្នាំបំពន់ច្រឡំថ្នាំបំពន់បន្ថែមសិនទៅដើម្បីគេត្រួតចង់ដឹងថាបេះដូងកូនរបស់គាត់ហ្នឹងមិនដែរតែប៉ែតដែលចាញ់ថ្នាំឲ្យឬក៏មិនមែនប្រិមិត្តជួយប្រាប់ផងពូចង់និយាយចេះ72ម៉ោងហ្នឹង ABC របស់យើងអាសានិយាយអាសានិយាយមិនជឹងចង់និយាយថាក្នុងកំឡុងពេលថតមនុស្សស្រីគាត់ផ្លត់ស្នៀតស្មាតោសគាត់ស្ទែអីចឹងទៅអឺអាពេលមកយប់ហ្នឹងគាត់ស្ទែអញ្ចឹងគឺគាត់ខ្លាចគាត់ដឹងថាមនុស្សប្រុសហ្នឹងមានមេរោគអត់ចាឬក៏ខ្លាចមានកូនឬក៏មិនគឺលេខអានឹងវាការពារទាំងមេរោគវាការពារឲ្យបានមកចាប់ប៉ះប្រិមិត្តតែអត់ល្អទេអត់ល្អទេដូចជាលេបតែចាស់10ឆ្នាំហ្នឹងតែម្ដងហ្នឹងគេនិយាយថាបើថាផ្លត់ហ្នឹងតែម្ដងតែម្ដងហ្នឹងឯងអត់ប្រើទៀតទេអានឹងគឺមានន័យថាបើយើងផ្លត់អីចឹងគេអង់គ្លេសបន្តែខ្ញុំចង់និយាយចេះឡើងចង់ហើយគាត់គាត់នៅចង់ការពារមានកូនធៀបបានគាត់ទៅទេប្រកាន់72ម៉ោងប្ដីគាត់សោះហ្នឹងហ្នឹងខ្ញុំវាអត់យល់អឺមែនតាបងអានឹងវាប៉ះពាល់ប្រិមិត្តមែនឲ្យតលឺថាចេះអឺលឺអីប្រាប់ថាបងកុំម៉ៃចោះស្មាតតែគាត់ញ៉ាំដូចថ្នាំអូខេមិនងាប់អីបងថាបងម៉ៃអានឹងអត់ល្អណាម៉ៃកុំញ៉ាំច្រើនពេកខ្ញុំចង់សួរម៉ៃញ៉ាំនឹងញ៉ាំរបៀបម៉េចញ៉ាំដូចថ្នាំពាជាកំណត់គេមែនគឺតែតែលើកទី1ទេអឺអូនអើយតែលើកទី1ទេតែមានថ្នាំមួយទីប្រភេទសល់សល់ទៀតអានឹងខ្ញុំមិនដឹងអាសល់នឹងមិនអាបានបញ្ជាក់គាត់ទេប្រិមិត្តបើយើងអាសល់មានអីទៀតមើលប្រិមិត្តជួយប្រាប់ផងមើលជាពិសេសខាងលោកគ្រូប៉ែតបងប្អូនគាត់ដឹងជួយប្រាប់ផងព្រោះគាត់ថាកំឡុងពេលដែលគាត់ប្រើនឹងហើយសាប់តាលើលីគាត់មានកូន2ខែចាហើយចុះអាថ្នាំ72ម៉ោងដាក់ថ្នាំនឹងនេះដូចបងក៏ចូលរួមថាថ្នាំនឹងក្តៅគាត់ថាលេបហើយដល់ហូរទឹកភ្នែកអញ្ចឹងចាំមកក្តៅចុះកូនអញ្ចឹងបានយើងនិយាយថាថ្នាំនឹងមិនមែនចេះតែលេបទេលេបហើយចាស់10ឆ្នាំមនុស្សស្រីឲ្យប៉ះពាល់សុខភាពគឺគេប្រើតែម្ដងទេក្នុងករណីផ្លត់ស្និតមែន ABC បើយើងនិយាយអញ្ចឹងជំរុញឲ្យប្រើទៅក្នុងករណីថាអូស្មាតទៅគាត់មានរឿងអាសន្នឬក៏បន្ទាន់អីមែនតើស្មាតអាពេលនឹងវាផ្លត់ស្និតអីចឹងណាអញ្ចឹងក៏មិនដឹងថាមនុស្សប្រុសនឹងមានមេរោគអត់ឆ្លងមេរោគអត់ខ្លាចមានកូនឬក៏មិនអើបថយដាក់ទៅតែបើសិនជាធម្មតាធម្មតាគឺអត់ទេចា៎នេះប្រិមិត្តក៏ថាឆ្នាំនឹងក្តៅណាស់
ឥឡូវមើលប្រិមិត្តជាពិសេសខាង88ជួយប្រាប់ខ្ញុំមើលតែ88ប្រាប់ថាគាត់អន្តនសិនពួកក្នុង2ខែបើសិនជាពិនិត្យមើលផ្ទៃពោះមើលកូនគាត់អត់ដឹងដែរចាអត់ដឹងថាម៉េចម៉េចទេត្រូវទេចាវាដូចនៅដុំឈាមឡើយហីដុំឈាមវិវត្តទេតើ3ខែតើតើ3ខែ3ខែឡើងតិចតិចដោះមកអត់ទាំងទៅបាទណាប្រិមិត្តនឹងឲ្យជួយខមមិនប្រាប់បន្ថែមផងពួកយើងនឹងតែអានឹងអានឹងបងឆាក់ទៅសួរប៉ែតមើលប៉ែតសម្ភពណាបន្ថែមមួយទៀតមើលចាំទៅប៉ែតសម្ភពមួយទៀតមកបងប្រាប់ឲ្យបងការបរិឆេទថ្ងៃព្រោះសាលាជឿថាមានតែបងឯងដែលបងចាំថ្ងៃចាំថ្ងៃលេបចាំថ្ងៃអីច្បាស់លាស់ចឹងលេបខែ12លេបខែ12ខែ1ហ្នឹងគឺគាត់បានរស់នៅមួយគ្នាលក្ខណៈយើងយកកូនធម្មតាយើងមានបានកាលពីណាអានឹងចឹងអូយកុំនិយាយមួយខ្ញុំមកខ្លាំងជាងនឹងទៀតតើបងស្រីឯងគាត់វល់ហើយគាត់ទៅសេអសរទៀតគាត់ពុំបារម្ភហ្នឹងហើយគាត់បារម្ភហ្នឹងលំដងចឹងតែគាត់បារម្ភយើងមិនដល់ដល់ដែរចាយើងនេះស្ដាប់ហើយយើងសួរគាត់ទៅតើចឹងមិនវាលំអិតអីចឹងណាបាទបាទមើលខាងលោកគ្រូពេទ្យជួយប្រាប់តិចមើលសុំខាងពេទ្យហ្មងមកហើយលោកគ្រូពេទ្យដែលគាត់បានដឹងរឿងនេះបន្ថែមក៏ជួយប្រាប់បន្ថែមផងណាគាត់លេបឆ្នាំនឹងក្នុងខែ12ហើយបានមានកូនខែហ្នឹងឯងខែអូ12ខែមានកូនតែខែ12ហ៎ខ្ញុំគាត់ថាគាត់មានកូនតាំងខែនោះខែមួយខែ11ដែលគាត់សម្រុកយកកូនហ៎អឺពេលហ្នឹងគាត់ថាគាត់រស់នៅមួយគ្នាអញ្ចឹងណាដើម្បីចង់បានកូនតែតែខែ12តោះនឹកឃើញលេបឆ្នាំ72ម៉ោងហ្នឹងខែ12វិញទេបាទខ្ញុំកន្លង11ខែ11ហ្នឹងគឺវាពេញបឹបហ្មងវាពេញបឹបហ្មងតែតទៅខែ12នេះដែលគាត់រស់នៅហ្នឹងឃើញដល់ឆ្លោះគ្នាហើយបានគាត់លេប72ម៉ោងអញ្ចឹងវាអាចកន្លងពេលនោះខែ11ខែ11ពួកគាត់ប្រាប់ថាខែ11ហ្នឹងគាត់នៅមករដូវធម្មតាបាទបាទបាទអូអូអូចាតទៅខែ12រស់នៅគាត់ស្គែកមកថាបាទរស់នៅគ្នាហើយហ្នឹងឯងគាត់លេប72ម៉ោងហើយអត់ឃើញមករដូវតទៅអត់មករដូវអញ្ចឹងពេលគាត់តែមើលទៅថាគាត់មានទៅពោះអញ្ចឹងយើងវាសង្ស័យដែរអញ្ចឹងពីខែគាត់ទៅខែ1ខែ1ចាចឹងមែនអាចច្រឡោះបងមានតាំងពីខែ11ខែ11អាចចុងខែចាចាចូលលក្ខណៈចុងអាចុងដែលពេលគាត់ថាគាត់សម្រុកយកកូននេះចាហើយគាត់លេបអាហ្នឹងខែ12ចាអូនេះភ័យដែរបងយើងខ្ញុំខ្លាចចាំនិយាយគេដែលសាលាបារម្ភនឹងបារម្ភតែប៉ះពាល់ដល់កូនពូមែនធ្លាប់លឺធ្លាប់ប៉ែតគាត់និយាយសំបីតែពេលដែលពជាថាមនុស្សស្រីលេបឆ្នាំអូខេលេបឆ្នាំអូខេតែពេលនោះមនុស្សស្រីលេបឆ្នាំពេលផ្លត់មានកូនគាត់មានកូនដែរកូនក៏មានបញ្ហាសុខភាពដែរប៉ះពាល់សុខភាពហ្នឹងកាលហ្នឹងបានបារម្ភឲ្យសំឆ្នាំ72ម៉ោងទៀតបងពូយើងមើលប្រិមិត្តកមិនមិនដែរគាត់ថាពិនិត្យដឹងឲ្យបងតាំងពីខែ1នោះចាតែគឺទៅចេះអាស្រ័យលើសុខភាពវាខុសគ្នាទេហើយម្យ៉ាងចាប៉ែគេប្រាប់ថាគាត់នេះតើតមើលច្បាប់បេដងកូនសិនឲ្យឥឡូវមើលមិនដល់2ខែកូននៅដុំឈាមហ្នឹងហ្នឹងហើយអត់ទាន់ដឹងទេតើ3ខែឡើងហើយបើសិនជាច្បាប់បេដងកូនมันល្អទេមានតែផ្លូវមួយគឺហ្នឹងឯងចាហើយម្យ៉ាងគាត់អាយុច្រើនប៉ែគេប្រាប់ថាគាត់អាយុ35ដែរហើយនិយាយទៅវាអត់ដឹងច្បាស់ហេតុនេះបងគាត់ក៏មិនថាគាត់រួមភេទភ្លាមលេភ្លាមមែនខ្លាចតែគាត់មានកូនរួចហើយតែគាត់មិនដឹងខ្លួនហ្នឹងហើយយើងក៏ប៉ុន្តែនិយាយថាយើងវាមិនដឹងថាវាមានចន្លោះខែណាវាអាចចន្លោះខែចុងខែ11ដែលគាត់ថាកំពុងតែសម្រុកយកកូននេះតែតមកគាត់គិតថាអត់ចង់បានកូនវិញទៅគាត់លេបអាឆ្នាំ72ម៉ោងនេះនៅខែ12ចាហើយដល់ឥឡូវគាត់ទៅប៉និតដឹងនៅខែ1នេះតែឥឡូវសំប្រិមិត្តយើងចូលរួមសិនអាឡូជំរាបសួរបាទយើងបកពីចោលថាបានអង្គអង្គមានថាអូខេអង្គជាខាជាងតែអង្គនឹងអ្នកទៅមានកូនអត់ទេអង្គទាំងថាអូខេគេនោះវាហូរដល់ហើយតែជាងមានកូនតែជាងមានកូនអង្គបើទុកតែអង្គមកទុកឲ្យស្អីឆ្នាំកូនយើងបើឆ្នាំហើយតែកូនកាត់មកទីមកគាត់ខុសប្រក្តីបានគាត់ខុសប្រក្តីខ្សោយបញ្ញាខ្សោយអីអើអាចអត់បានទេបងស្រីណាវាតាមមួយកូនកាត់មកអាចជាវាអីហ្នឹងយើងមានបដិសេធស្ដាយណាបាទបាទតែអញ្ចឹងបានថាតែយើងបានប្រើឆ្នាំហីអាហ្នឹងវាប៉ះពាល់សុខភាពហើយអញ្ចឹងអូខេបងនេះអសគាត់តែស្ដាយហើយបាទបាទបានបាទអរគុណអូយមែនរឿងលេងសោចទេប្រិមិត្តជួយចូលរួមបន្តិចផងមើលបងប្អូនជិះនេះសាលាថាសំខាន់ណាស់ណានេះគាត់ប្រាប់តែចាឥឡូវឡើងយ៉ាងខិតខំទុកហ្មងបាទបាទអរគុណគាត់ប្រសេនឹងគាត់ថាចាពាក់កណ្ដាលខែ11ខ្ញុំនៅជាមួយគ្នាដាក់ទឹកចូលបាទបាទហ្នឹងហើយបងនិយាយមកអីចាបន្ទប់មកចុងដើមខែ11
អឺមករដូវ2ដងមករដូវ2ដងចាចូលពាក់កណ្ដាលខែ12អឺចូលពាក់កណ្ដាលខែ12ខ្ញុំលេបឆ្នាំ72ម៉ោងអញ្ចឹងពាក់កណ្ដាលខែ12ហើយពាក់កណ្ដាល12បើគាត់ទៅឆ្នាំ72ម៉ោងហ្នឹងហើយបានប្រហែលមួយអាទិត្យបានពិនិត្យឃើញថាមានកូនមានមុនមានមុនចាមានមុនចាហើយគាត់ថាសុំទោសបងពិនិត្យឃើញមានកូនហ្នឹងគឺកំឡុងថ្ងៃទី8ខែ1 8ខែ1ចាហើយពិនិត្យគាត់ដឹងថាមាន2ខែហ្មងចាគាត់ទៅឆែកទៅថាមានទាំង2ខែហ្នឹងឯងយកប្រកួតការនេះវាពាក់វាខែ11នេះអញ្ចឹងមានមុនចាមានមុនគាត់លេបឆ្នាំបើស្ដាប់គាត់សរសេរមកមានមុនគាត់លេបឆ្នាំ72ម៉ោងតែអាចដើមខែ12ចាទុំខែដើមខែ12ព្រោះគាត់ពេលគាត់ប្រើនេះគាត់ប្រើពាក់កណ្ដាលខែ12ហ្នឹងມັນគាត់លេបអឺបាទគាត់ប្រើមានមុនហ្នឹងចង់មកមានមុនហ្នឹងប្រិមិត្តរបស់យើងមិនដែរគាត់ຕົកមិនຕົកបងប្អូនរបស់យើងជាពិសេសប៉ែតនេះជួយប្រាប់ផកមើលបងប្អូនលេបឆ្នាំហ្នឹងហើយទូកូនកាត់មើលកាយសម្បទាប្រកដីក៏សុខភាពក្មេងឈឺច្រើនដែរចាអត់ទេខ្លាចបានយើងនិយាយហើយនឹងប្រិមិត្តរបស់យើងស្មាតតូអើយយើងនិយាយពាក្យថាយកកូនចេញហ្នឹងយើងវាបាបមួយហើយប៉ុន្តែអ្វីដែលសាលាបារម្ភហ្នឹងបារម្ភចិត្តដូចប្រិមិត្តក៏និយាយអើឆ្នាំហ្នឹងអាចរឿងក្តៅឬក៏មិនទៅតាមសុខភាពតាមអីចឹងណាតែគាត់ថាឆ្នាំហ្នឹងដឹងថាវាប៉ះពាល់ដោយអីដែលលោកគ្រូអាចារ្យធ្លាប់និយាយចឹងព្រោះឆ្នាំហ្នឹងលេបទៅគឺវាសុខភាពរបស់យើងវាដូចថយមក10ឆ្នាំហ្មងវាប៉ះពាល់ដល់សុខភាពស្ត្រីតែព្រោះមិនយើងនិយាយក្នុងករណីយើងផ្លត់ស្គីចាស់ជាងវ័យសុខភាពវាខ្សោយចុះឲ្យច្រឡំតែក្មេងទៀតហើយត្រូវមានកូនទៀតហើយពេលហ្នឹងទៀតអាមិនទៅមើលប្រិមិត្តរបស់យើងមានប្រិមិត្តក៏ថាមែនតើកំតុកល្អជាងប្រិមិត្តថាក៏ថាមិនបាច់ຕົកទេយកចាញ់ទៅឥឡូវអញ្ចឹងចង់ឲ្យច្បាស់ចង់ឲ្យបងស្រីឥឡូវបងប្អូនប្រសាវិសុឲ្យបងចោលបងទៅ8សម្ភពក្រុងអត់ទេតើបានច្រើន8ទេចុះឥឡូវបងទៅ8សម្ភពក្រុងសិនបងទៅ8សម្ភពក្រុងនៅខាងនេះចិត្តវត្តភ្នំពូប៉ែតនោះគឺគេជំនាញខាងផ្នែកសម្ភពតែម្ដងចា៎ចោលបងទៅពិនិត្យឲ្យបងប្រាប់គេឲ្យច្បាស់អានោះគឺវាច្បាស់លាស់ហ្មងណាបងណាបាទសូមប្រិមិត្តចូលរួមម្ដងទៀតសិនអាឡូជម្រាបសួរបាទបាទជម្រាបសួរបងសូមអញ្ជើញបងបងទៅរកបន្តិចឲ្យបងទៅនឹងចង់ច្បាស់ទៅកន្លែងដុកទ័រកន្លែងពេទ្យតែគេមានជំងឺច្បាស់លាស់ដុកទ័រធំធំទៅភាសាមួយគេទៅតាមប៉ុតមនុស្សស្រីដែលមានផ្ទៃពោះគឺគេប្រយ័ត្នណាស់សូមឲ្យតការជួយបដោស្ដាំគេមិនចេះបើឲ្យលេបអស់លេបទេត្រូវហើយបងបាទបងមិនស្គាល់អា72ម៉ោងហើយនឹងបងមិនស្គាល់ទេគាត់ថាឆ្នាំប្រភេទចឹងចឹងឲ្យអូននិយាយគឺវាប៉ះពាល់កូនបាត់ហើយចា៎បាទវាក្តៅបងអើយអាហ្នឹងហ៎ហើយចូលទៅຕົកបងអត់តើទេហើយបងស្រីគាត់ជាប្តីបោកយើងតោះហើយអីក៏ចាំប្រើចឹងទៅអីបងអើយហ្នឹងហើយមិញសាលាគាត់ថាបើប្រើធម្មតាទៅលេងគាត់ឲ្យពុយទៅប្រើអា72ម៉ោងហ្មងអត់តើទេនេះបបាក់បបាក់តែខ្លួនយើងដែរហ្នឹងយកពីតាមទៅខ្លាំងតាំងទៅយើងជិះបាក់លើបាក់វិញទៀតទៅកុំបើចឹងឲ្យក្រោនបើមានឯកោនេះគប់អត់បើចឹងទៅបោកបាទបាទបងបាទអូខេបាទខ្ញុំទៅណាអត់ការអតិថិការថាយកអាហារបបតឲ្យមកបបតបានអត់ទេបងបងមកស្គាល់កូនអត់ចូលក្នុងពោះវាហើមបាទបងបាននេះខ្ញុំមិនជួយបានតែអត់មានទេមានតែចាក់មានតែបញ្ចេញចោលទៅគាត់និយាយចឹងណាបាទបងបាទអរគុណច្រើនបងអរគុណអូននឹងឯងចាំបាន ABC របស់យើងនិយាយមួយទៀតថាកុំតន់ឲ្យកុំឲ្យការសម្រេចចិត្តរបស់យើងខុសទីមួយគឺយើងសាក់ទៅប៉ែតបន្ថែមទៀតដូចយាយទៅប៉ែតបកាបកានេះបងនិយាយចឹងគឺប៉ែតសម្ភពក្រុងប៉ែតដែលល្បីនៅក្នុងទឹកតាមខ្លួនយើងហ្នឹងឯងមកទីតែគាំពីបដានេះទ្រូនៅខាងម្ដងវត្តភ្នំចុះបងអាចទៅឲ្យគេពិនិត្យមើលម្ដងទៀតទៅហើយប្រាប់គេឲ្យលំអិតអាកន្លែងហ្នឹងថាតើកូននឹងអាចຕົកបានឬក៏ຕົកមិនបានចាហើយបើຕົកមានហានិភ័យអីអត់ទេទៅអាហ្នឹងយើងសួរក៏ឲ្យលំអិតទៅចាំទៅពិចារណាតាមក្រោយតោះមួយទៀតបាទអឺសូមចូលរួមតិចឆ្នាំ72ម៉ោងហ្នឹងភាសាប៉ែតតែខ្ញុំមិនប៉ែតទេណាអង់គ្លេសភាសាប៉ែតគេហៅថាឆ្នាំបង្អាក់កំណើតបន្តចាអញ្ចឹងលូត្រាថាគាត់នៅជាមួយគ្នាហើយគាត់បាញ់ទឹកចូលអីហ្នឹងអញ្ចឹងហើយក្នុងអំឡុងពេល72ម៉ោងហ្នឹងគាត់ប្រើឆ្នាំហ្នឹងអាហ្នឹងទៅអត់មានកូនតែបើសិនជាគាត់មានមុនហ្នឹងវាយូរពយានៅមួយគ្នាវាយូរពយាគាត់ទំនឹកឃើញលេប72ម៉ោងហ្នឹងវាអត់ប្រយោជន៍ទេហើយក៏ដូចជាមិនប៉ះពាល់អីដែរ
បើគាត់មានតាំងពីខែហើយអូចាបាទនឹងហើយអូខេតើឥឡូវសុំព្រមិតចូលរួមមរុខទៀតសិនជម្រាបសួរបាទមែនសួរបាទបាទសុំអញ្ជើញបងអឺអូសុំជាស្អែកបងតិចណាបងច្រឡំមួយខ្ញុំណាជំនួយការឯតំហេងញៀងមោសាន់មន្តីណៅសេចមនីហ្នឹងណាបងបាទបាទបងបានគាត់បងអើយស្រឡាញ់ណាបងឯតំសេចមនីហ្នឹងគាត់អាកពុះម៉ែប៉ែតោណាបានបងបាទក្នុងផ្ទៃហ្នឹងវាបានអាយុអឺប្រហែលជា3ខែហើយដល់ប្រពន្ធផ្ដាស់ដែរលេបឆ្នាំដល់ផ្ដាស់ដែរបងកូនខូចមកដល់ឥឡូវដល់កើតមកស្អាតណាកូនហ្នឹងដល់ប៉ុណ្ណាមកដល់ឥឡូវបងចូលជិត20ឆ្នាំហើយអានឹងនិយាយទៅរំខានពេលមានផ្ទៃពោះបានកូនកើតមកលីលើមកអាវាជីវៈដៃជើងសំអរញ្ញាមុខមាត់នេះធម្មតាដូចយើងប៉ុន្តែវាដូចជាកាត់ជាដូចជាជំងឺដូចសំនេះណាបានអូឌីសំអូម៉ែម៉ែហ្នឹងអាប្រពន្ធគាត់ហ្នឹងគាត់ដែរដំបូនខ្ញុំហ្នឹងអត់បានធ្វើអីគាត់ឯងកាមុនលួយបាននៅសាដញ្ញាសាអូឡាំពិកបាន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 កូនហ្នឹងមកហើយបងមើលថែកូនចាប់កូនរហូតដល់ឥឡូវហ្នឹងវិធានាចឹងមកបងចង់ចូលរួមថាមិនទុកទេបើលេខឆ្នាំអត់ទាំងមុខដល់ក្រោយចឹងលោកចោលទៅហើយទៅរយៈពេល2ខែទេចឹងបងចា៎បាទបាទអរគុណគឺមានបុគ្គលបរិសរ័យមួយជីវិតដូចដូចកូនខ្ញុំចឹងបានជឿទេឆែកមើលបងខ្ញុំនៅធ្វើការជួយការចា៎ដល់បាច់ទៅប្រកបបាទបាទបងបាទអរគុណបងបាទបងបានបានជឿទេឆែកសួរបងបានជឿឡើយបងខ្ញុំនៅសាកដាលទេចាអូខេអរគុណច្រើនបងសម្រាប់ការជួយវិទ្យុ ABC បាទអញ្ចឹងបានយើងបបារម្ភដែរតែយើងក៏អត់ច្បាស់ដល់យើងអត់ច្បាស់អញ្ចឹងយើងក៏មិនគួរឲ្យថាយើងសម្រាប់ចិត្តខុសបានប្រាប់គាត់ថាឥឡូវបងជើញទៅពេទ្យសម្ភពក្រុងសិនណាបងណាឥឡូវជើញបងទៅពេទ្យសម្ភពក្រុងមន្ទីរពេទ្យគាត់ពេលម្ដាយរុះហៅសម្ភពក្រុងមិនថាបងនៅខាត់នឹងបិញទេបងឆ្លៀតទៅមួយថ្ងៃទេបងឆ្លៀតទៅមួយថ្ងៃទៅសួរដុកទ័រគេខាងហ្នឹងគឺគេបកាយអញ្ចឹងណាជំរាបទៅពូបងប្អូនឆ្នាំគេអត់មានអីយ៉ាងដែរកូវីដទៅឡំយ៉ាងចាំមើលមកចំណុចមកចំនួនជើងផ្ទុះកូវីដមិន ABC មិនធ្វើយុទ្ធនាការថាកុំតន់ឲ្យបបស្ត្រីយកកូនហេតុអីពួកពេលកើតកូវីដសុខភាពគាត់មិនមែនដាក់ថ្នាំដូចមនុស្សយើងធម្មតាទេចាឲ្យមែនតែព្យាបាលនៅផ្ទះណាមានទឹកពោះគាត់ត្រូវទៅព្យាបាលនៅខាងមន្ទីរពេទ្យរុស្ស៊ីដូចនេះមកថាឡំយ៉ាងនឹងត្រូវទៅផ្ទះកាត់ហ្នឹងតទៅពេទ្យមិនធម្មតាគេតេស្តឲ្យគេមិនស្បែកកូនហ៎តែគាត់កូវីដមានណាបញ្ជូនមកខាងពេទ្យរុស្ស៊ីហ្នឹងគាត់ព្យាបាលនៅពេទ្យរុស្ស៊ីតតែជាឲ្យបាននេះកូនបានបាទបាទអូយព្រមិតក៏ខមមិនក៏ច្រើនចូលរួមនេះនៅក្នុងអេបទៀតក៏ថាមិនបាច់ទុកទេកូននឹងគម្រោងម្ដាយមិនចង់បានផងចិត្តក៏មិនចង់បានទុកកូននឹងធ្វើអីចាអត់ទេតែគាត់សួរយើងនេះថាគាត់ស្រឡាញ់ហើយស្រឡាញ់ជឿបងចិត្តចិត្តជាម្ដាយហ៎តែគាត់គាត់ថាគេថាគ្នាមកនៅហើយចឹងណាអឺអឺអឺគាត់ថាប៉ះពាល់ណាស់តែធ្វើធម្មតាប៉ះពាល់ហើយចូលត្រង372ម៉ោងដូចមិនចូលច្រើនបងប្អូនតាមគាត់ច្បាស់លាស់គាត់ឲ្យគ្នាកើតមើលខោអីមានវិបត្តិសេរីត្រូវឥឡូវឲ្យគាត់ទៅមន្ទីរពេទ្យសម្ភពក្រុងឯហ្នឹងសិនណាបងបងកពុះស្ដាប់ជួយផ្សេងចេញទៅឯហ្នឹងមកណាតោះអូខេមកឥឡូវយកបានមួយទៀតទេសុំអូយមួយទៀតអី46អូសាទរយកប្រិមិត្តបងយើងដែលសាសមូនេះក្តៅណាបងប្អូនហើយមានប្រិមិត្តចូលរួមច្រើនយើងត្រង់លំអិតឲ្យបងស្រីគាត់បានដឹងក៏មកឲ្យគាត់សម្រាប់ចិត្តខុសទាំងយើងទាំងគាត់ណាអូខេតោះឥឡូវយើងសុំសម្រាប់សិនណា